មន្ត្រីអង្គភាពប៉ូលីសឬក៏ទាហានខ្លះគាត់សម្ញែងដោយការកាន់អាវុធការកាន់អីជាដើមហ្នឹងបានតែវាមានមើលទៅវាអសមក្នុងរូបភាពជាកងកម្លាំងគូបើមើលទៅលើបានថាដូចកម្លាំងប្រាវុធដែលគាត់មានវិន័យដែលគាត់ឆ្លងកាសាឡាគឺគាត់ធ្វើនៅក្នុងវាហៅថាតម្លៃមួយរាសានៅសេចក្តីថ្លៃថ្នូររបស់កងកម្លាំងប្រាវុធហ្នឹងហើយខ្ញុំចង់និយាយពីបែងចែកទៅលើមន្ត្រីខ្លះដែលបានថាគាត់អត់បានចូលកម្លាំងគាត់មិនទាន់យល់ពីវិន័យពីកងកម្លាំងដោយពេលខ្លះគាត់ពាក់កវលគាត់ក៏លៀបសក់លៀបអីគាត់ថត TikTok អញ្ចឹងយ៉ាងទាំងអស់ហ្នឹងវាប៉ះគាត់ដល់សេចក្តីថ្លៃថ្នូរហើយជួនកាលអីគាត់ថតសែលហ្វីអីគាត់កាន់អាវុធកាន់អីផុសទៅលើសម្ញែងឲ្យគេអត់គេដឹងថាអូគាត់មានកម្មានគាត់មានអីកម្លាំងកាន់អីចឹងហើយខ្ញុំទៅគឺទៅលើបញ្ហាហ្នឹងទេនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាបានកោះហៅលោកជីងចក់ទៅបំភ្លឺករណីប្រមាថនិងញុះញង់ឲ្យមានការរើអើងនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាកាលពីថ្ងៃទី30កក្កដា2024បានកោះហៅលោកជីងចក់ដែលហៅថាជីងចក់នេះជាម្ចាស់កេះទំព័រ Facebook ឈ្មោះជឿនចក់មកបំភ្លឺនៅនាយកដ្ឋានពាក់ព័ន្ធជាមួយនឹងករណីប្រមាថនិងញុះញង់ឲ្យមានការរើអើងការកោះហៅនេះបានធ្វើឡើងបន្ទាប់ពីបុគ្គលឈ្មោះជឿនចក់ហើយជីងចក់នេះបាននិយាយលើសលោះប៉ះពាល់ដល់ស្ថាប័នកងកម្លាំងជាពិសេសអគ្គស្នងការដ្ឋាននគរបាលជាតិនៅពេលផ្សាយផ្ទាល់លើទំព័រ Facebook ឈ្មោះជឿនចក់កាលពីពេលកន្លងទៅនៅចំពោះមុខសមាជិកលោកជឿនចក់បានទទួលស្គាល់នៅកំហុសរបស់ខ្លួនហើយវីដេអូនោះក៏បានលុបក្រោយការផ្សាយចប់រយៈពេល2ម៉ោងឬហៅផងដែរប៉ុន្តែទំព័រ Facebook មួយចំនួនបានទាញយកវីដេអូនេះទៅកាត់យកចំណុចដែលខ្លួនបាននិយាយប្រមាថដោយអចេតនាទៅផ្សាយបន្តនៅមានការចែករំលែកជាច្រើនទៀតដោយឃើញមានការផ្ទុះនៅព័ត៌មាននេះនៅតាមបណ្ដាញទំនាក់ទំនងសង្គមខ្លាំងទៅបុគ្គលឈ្មោះជឿនចក់បានចេញវីដេអូសុំទោសដល់ស្ថាប័នកងកម្លាំងជាពិសេសអគ្គស្នងការដ្ឋាននគរបាលជាតិក្រោយពីទទួលបានការអប់រំនិងធ្វើកិច្ចសន្យាលោកជឿនចក់ហើយជឿនចក់បានសន្យានៅចំពោះមុខសមាជិកថានឹងមិននិយាយអ្វីឲ្យប៉ះពាល់ទៅដល់ស្ថាប័នកងកម្លាំងនាពេលក្រោយទៀតនោះទេនឹងបានយល់ព្រមធ្វើកិច្ចសន្យាជាលិលាអសរសុំទោសដល់នីឧត្តមស្នេហ៍សោថេតអគ្គស្នងការដ្ឋាននគរបាលជាតិនឹងជាពិសេសសុំទោសចំពោះកងកម្លាំងប្រដាប់អាវុធទាំងអស់ចំពោះកំហុសដែលខ្លួនបានប្រព្រឹត្តនាពេលកន្លងមកនាយកដ្ឋានប្រចាំបទល្មើសបច្ចេកវិទ្យាបានសង្កត់ធ្ងន់ថាកិច្ចសន្យានឹងបន្តតាមដានសកម្មភាពរបស់បុគ្គលខាងលើនិងអនុវត្តនីតិវិធីបន្តបើមិនអនុវត្តតាមការសន្យានាយកដ្ឋានប្រចាំបទល្មើសបច្ចេកវិទ្យាក៏បានក្រើនរំលឹកដល់អ្នកនិយមប្រើប្រាស់បណ្ដាញសង្គមទាំងអស់សូមប្រុងប្រយ័ត្នចំពោះការបញ្ចេញមតិណាមួយដែលប៉ះពាល់ទៅដល់ស្ថាប័ននានាជៀសវាងមានបញ្ហាដែលអាចប្រឈមទៅនឹងផ្លូវច្បាប់ជាធរមានយ៉ាងណាមិញនេះគឺជាខ្លឹមសារនៃលិខិតសុំអភ័យទោសរបស់លោកជឿនចក់ព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រលិខិតសុំការអភ័យទោសខ្ញុំបាទឈ្មោះជឿនចក់ជនជាតិខ្មែរសញ្ជាតិខ្មែរថ្ងៃខែឆ្នាំកំណើតថ្ងៃទី24តុលា1988កាន់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរបច្ចុប្បន្នស្ថិតនៅផ្ទះលេខ18ផ្លូវលេខ G5 ភូមិបន្លាស្អិតសង្កាត់ខ្មួនខណ្ឌសិនសុខរាជធានីភ្នំពេញមានមុខរបរជាអ្នកអត្ថាធិប្បាយកីឡាបាល់ទាត់នៅលើបណ្ដាញសង្គមសូមគោរពជូនឯកឧត្តមនាយឧត្តមស្នងការអគ្គស្នងការនគរបាលជាតិកម្មវត្ថុស្នើសុំអភ័យទោសដល់លោកខ្ញុំបាទដែលបានធ្វើការផ្សាយផ្ទាល់និងនិយាយអំពីផលប៉ះពាល់ទៅដល់ស្ថាប័នអគ្គស្នងការនគរបាលជាតិតបតាមកម្មវិធីខាងលើខ្ញុំបាទមានកិត្តិយសសូមគោរពជូនឯកឧត្តមនាយឧត្តមស្នងការអគ្គស្នងការនគរបាលជាតិមេត្តាជ្រាបថាកាលពីថ្ងៃទី24ខែកក្កដាឆ្នាំ2024វេលាម៉ោង9យប់ខ្ញុំបាទពិតជាបានប្រើប្រាស់ទំព័រ Facebook ឈ្មោះជឿនចក់និងបានធ្វើការផ្សាយផ្ទាល់និងនិយាយប៉ះពាល់ទៅដល់កងកម្លាំងនគរបាលជាតិដោយសារខ្ញុំបានឃើញគណនី Facebook ក្មេងៗមួយចំនួនបានបង្ហោះរូបភាពកាន់អាវុធពេលបានចូលហាត់រៀនដំបូងបន្ទាប់ពីការផ្សាយផ្ទាល់រយៈពេល2ម៉ោងក្រោយមកខ្ញុំបាទបានដឹងអំពីកំហុសហើយក៏បានលុបវីដេអូនោះដែលខ្ញុំមិនបានចាំនៅចំនួននីតិដែលបានផ្សាយផ្ទាល់នោះទេចំពោះវីដេអូដែលនៅតែបន្តចែកចាយគឺមានអ្នកចូលទស្សនាក្នុងទំព័រ Facebook របស់ខ្ញុំបានថតទុកនឹងកាតូត្រង់ចំណុចដែលនិយាយប៉ះពាល់ទៅដល់ស្ថាប័នអគ្គស្នងការនគរបាលជាតិដែលធ្វើឲ្យមានការផ្ទុះនៅព័ត៌មាននៅតាមបណ្ដាញសង្គមជាខ្លាំង
ពេលបានឃើញវីដេអូមានការចែករំលែកជាច្រើនទើបខ្ញុំបាទបានធ្វើវីដេអូមួយទៀតសុំទោសក៏ដូចជាបកស្រាយនៅអ្វីដែលខ្ញុំបាទបាននិយាយទាំងនោះដើម្បីកុំឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមមានការយល់ច្រឡំដល់កងកម្លាំងសមត្ថកិច្ចជាពិសេសអគ្គសេនាការដ្ឋាននគរបាលជាតិរហូតដល់ថ្ងៃទី30ខែកក្កដាឆ្នាំ2024នាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាបានកោះហៅខ្ញុំបាទមកបំភ្លឺក្រោយពីបានការអប់រំណែនាំរបស់សមត្ថកិច្ចនៃនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាខ្ញុំបាទបានទទួលស្គាល់នៃកំហុសដែលប្រព្រឹត្តដោយមិនបានគិតអំពីផលប៉ះពាល់ដល់កងកម្លាំងមានសមត្ថកិច្ចជាពិសេសអគ្គស្នងការដ្ឋាននគរបាលជាតិអាស្រ័យដូចបានគោរពរៀបរាប់ខាងលើខ្ញុំបាទសូមទទួលកំហុសនិងសូមការអភ័យទោសពីឯកឧត្តមនីឧត្តមស្នងអគ្គស្នងការនគរបាលជាតិជាទីគោរពថ្ងៃអង្គារ16ខែអាសាឍឆ្នាំរោងឆោស័កពុទ្ធសករាជ2568រាជធានីភ្នំពេញថ្ងៃទី30កក្កដា2024ស្នាមមេដៃស្ដាំជឿនចော့បាទប្រិយមិត្តបងប្អូនអ្នកគ្នាជឿជាក់ថាប្រិយមិត្តបងប្អូនអ្នកគ្នាបានទទួលជ្រាបហើយអំពីបាលូជឿនចော့ដែលលោកគឺជាបុគ្គលមានឈ្មោះបោះសម្លេងខ្លាំងនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមជាពិសេសលោកគឺមានជំនាញខ្លាំងក្នុងការអត្ថាធិប្បាយបាល់ទាត់នៅក្នុងបណ្ដាញសង្គមណាជារឿយៗគឺតែងតែឃើញគាត់ live ធ្វើការផ្សាយផ្ទាល់និយាយអំពីបញ្ហាសង្គមក៏ដូចជាការនិយាយអំពីបាល់ទាត់ផងដែរយ៉ាងណាមិញនៅពេលកន្លងទៅនេះគឺគាត់ក៏បានធ្វើការ live ផ្សាយផ្ទាល់ហើយបាននិយាយប៉ះពាល់ជ្រុលជ្រួសទៅលើបាទទៅលើអង្គភាពស្ថាប័នអគ្គស្នងការនគរបាលជាតិដែលនិយាយអំពីបាទប៉ូលីសក្មេងៗដែលចូលហាត់រៀនប៉ូលីសក៏ជាកងកម្លាំងដំបូងនៅបងបាទមានការថតបង្ហោះនៅក្នុងបណ្ដាញសង្គមបាទកាន់ជាមួយនឹងអាវុធប្រដាប់ដែលអាវុធណាហើយគាត់និយាយរិះគន់យ៉ាងដូចនេះដែលធ្វើឲ្យលឺលុះហើយក៏មានបាទអ្នកកាត់តបន្តបាទកាត់យកត្រង់ចំណិចដែលលោកបាននិយាយយកមកបង្ហោះហើយយ៉ាងណាមិញព័ត៌មាននោះគឺពិតជាផ្ទុះក៏ក្រៅពីពេញបណ្ដាញសង្គមធ្វើឲ្យមានការរិះគន់ជាខ្លាំងនិងមានការមិនពេញចិត្តសម្រាប់បងប្អូនកងកម្លាំងដែលជាអ្នកត្រឹមត្រូវពិតប្រាកដណានាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាក៏បានកោះហៅលោកជឿនចော့មកស្រាយបំភ្លឺនិងធ្វើការសុំទោសជាសាធារណៈដោយមានការធ្វើកិច្ចសន្យាជាលីលាក់អសូរផងដែរបាទយ៉ាងណាមិញទីនេះគឺជាការទទួលស្គាល់កំហុសរបស់លោកជឿនចော့ដោយលោកបានទទួលស្គាល់នូវកំហុសនៃការនិយាយលឺលុះរបស់លោកពិតមែនហើយបាទក្រោយពេលនោះគឺគាត់បានលុបវីដេអូនោះនិងបានចេញនូវវីដេអូសុំទោសបាទនៅក្រោយពេលមួយថ្ងៃបន្ទាប់ផងដែរងាកចេញពីរឿងរ៉ាវរបស់លោកជឿនចော့ងាកមកកាន់ព័ត៌មានថ្មីមួយទៀតដែលនៅពេលនេះតុលាការខេត្តព្រៃវែងបានចេញដីកាឃុំខ្លួនមេប៉ុស្តិ៍អ្នកលឿងដែលពាក់ព័ន្ធជាមួយនឹងករណីចាយចាយគ្រឿងញៀនលោកអ៊ីហាំលេងចៅក្រមស៊ើបសួរនៅសាលាដំបងខេត្តព្រៃវែងកាលពីថ្ងៃទី28កក្កដាឆ្នាំ2024បានសម្រេចចេញដីកាបង្គាប់ឲ្យឃុំខ្លួនលោកយ៉ែមរញ្ញាហើរ៉ាន់ជានាយប៉ុស្តិ៍រដ្ឋបាលនគរបាលឃុំអ្នកលឿងនៃស្នងការដ្ឋាននគរបាលខេត្តព្រៃវែងពាក់ព័ន្ធជាមួយនឹងបទជួញដូរចាយចាយនិងប្រើប្រាស់ដោយខុសច្បាប់នៅសារធានីជនត្រីចោតត្រូវបានចោតប្រកាន់តាមបទល្មើសប្រមាថទណ្ឌដែលមានចែងឲ្យផ្ដន្ទាទោសតាមបទបញ្ញត្តិមាត្រា40មាត្រា42និងមាត្រា45នៃច្បាប់ស្តីពីការត្រួតពិនិត្យគ្រឿងញៀនលោកចៃរញ្ញាហៅរ៉ាន់ជានាយប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំអ្នកលឿងនិងប៉ពួកសរុបចំនួន8នាក់ត្រូវបានកម្លាំងជំនាញនៃស្នងការដ្ឋាននគរបាលខេត្តព្រៃវែងសហការជាមួយកម្លាំងនគរបាលស្រុកពាមរោស្រ័យជ្រៀបបង្ក្រាបខាត់ខ្លួនកាលពីថ្ងៃទី23កក្កដា2024វេលាម៉ោង 7:30 នាទីនៅចំណុច KTV ផ្កាកូឡាបស្ថិតនៅភូមិ6ឃុំព្រៃខ្សៃខោស្រុកពាមរោខេត្តព្រៃវែងបាទប្រិយមិត្តបងប្អូនដល់គ្នាជាការពិតដំណឹងព័ត៌មាននេះគឺពិតជានឹកស្មានមិនដល់ដែលមានឋានៈគឺជានាយប៉ុស្តិ៍ទៅហើយដែលមានតួនាទីជាអ្នកបាទបង្ក្រាបនៅបទល្មើសគ្រឿងញៀនណាបាទក៏ប៉ុន្តែគឺគាត់មិនមែនជាអ្នកបង្ក្រាបនោះទេគាត់គឺជាអ្នក
ចៃចាយនឹងប្រើប្រាស់ទៅវិញហើយតើឲ្យបង្ក្រាបបទល្មើសគ្រឿងញៀនបែបណាទៅបើអ្នកបង្ក្រាបអ្នកកាន់ច្បាប់គឺគាត់ឈលលើច្បាប់បាទយើងអាចស្រមៃបាននៅក្នុងមូលដ្ឋានរបស់គាត់អំពីសកម្មភាពនៃការប្រើប្រាស់គ្រឿងញៀនអំពីកម្រិតណាហើយបាទប្រសិនបើគាត់ជាអ្នកចៃចាយទៅហើយបាទហើយដូច្នេះគឺអ្នកប្រើប្រាស់គ្រឿងញៀននៅក្នុងឃុំសង្កាត់របស់គាត់ដែលគាត់គ្រប់គ្រងនៅក្នុងបាទដែនអធិបតេយ្យដែនដីរបស់គាត់នោះគឺពិតជាបាទនឹកស្មានមិនដល់នោះទេមិនដឹងថាការប្រើប្រាស់ដល់កម្រិតណានោះទេអ្ហ៎បើយើងគិតឃុំដែលគេបង្ក្រាបគឺមានការប្រើប្រាស់ច្រើនហើយចុះទម្រាំបាទនៅពេលដែលនីប៉ុសជាអ្នកចាយចាយផ្ទាល់តែម្ដងនេះបែបនេះប៉ាន់ស្មានអំពីចំនួនអ្នកប្រើប្រាស់នៅក្នុងបាទដែនដីរបស់គាត់នោះទេថាប្រើប្រាស់បានប្រមាណអ្នកប៉ុន្តែយ៉ាងណាមិញនេះគឺជាការល្អដែលស្នងការដ្ឋាននគរបាលខេត្តព្រៃវែងបានចេញវិធានការស្រាវជ្រាវនិងបានឃាត់ខ្លួននៅនីប៉ុសដែលមានភាពសកម្មក្នុងការចាយចាយនៅបទល្មើសគ្រឿងញៀនយ៉ាងដូចនេះ